ប្រទេសកម្ពុជាទីមិត្រៃប្រេស៊ីលបានប្រកាសឲ្យដឹងថាក្រមអ្នកជាសាស្ត្រប្រេស៊ីលកំពុងតាមដានไวรัสโควิด19ដែលបំលែងខ្លួនថ្មីមួយទៀតដែលអាចកើតមានឡើងនៅតាមតំបន់មួយចំនួននៃប្រទេសអាមេរិកឡាទីនមួយនេះក៏បញ្ជាក់ថាការលេចឡើងនៃไวรัสโควิด19ដែលមានទ្រង់បំលែងថ្មីៗគឺជាបញ្ហាគួរឲ្យបារម្ភមួយជាពិសេសគឺវាមានភាពកើតសាហាវនិងឆ្លងរីករាលដាលឆាប់រហ័សជាងធម្មតា Brazil ទើបតែបានប្រកាសឲ្យដឹងថាវីរុស COVID-19 ដែលអាចជាវីរុសបំលែងថ្មីមួយទៀតត្រូវបានរកឃើញនៅតាមដំបន់មួយចំនួននៃប្រទេសអាមេរិកឡាទីនមួយនេះនេះបាទតាមការចេញផ្សាយដោយទីផ្នែកងារព័ត៌មានចនសិនហួនៅរុស្ស៊ីលថ្ងៃសៅរ៍ទី13ខែមីនាឆ្នាំ2021ការសិក្សាមួយដែលបានប្រព្រឹត្តទៅនៅក្នុងរដ្ឋចំនួន5របស់ Brazil បានឈានទៅដល់ការរកឃើញវីរុស COVID-19 ដែលអាចជាតម្រងបំលែងថ្មីមួយទៀតមានប្រភពមកពីតម្រងវីរុស COVID-19 បំលែងថ្មី B1 133ដែលបានរេចរ iel ដល់នៅក្នុងប្រទេសអាមេរិក Latin មួយនេះស្រាប់ទៅហើយគោបញ្ជាក់ថាការលេចឡើងនៃ virus COVID-19 ក្នុងទម្រង់បំលែងថ្មីថ្មីជាបញ្ហាគួរឲ្យបារម្ភមួយជាពិសេសប្រសិនបើពួកវាមានភាពកាចសាហាវឬឆ្លងរ iel ដល់ឆាប់រหัสជាងធម្មតាមកទល់ពេលនេះ Brazil បានរកឃើញករណីឆ្លងសរុបនៃ COVID-19 ចំនួនជាង11លានអ្នកក្នុងនោះមានអ្នកស្លាប់ជាង27ម៉ឺនអ្នក